ស្ដីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃប្រហោះទី 20 ខែមេសាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះ គេរំពឹងថាគណៈបកប្រឆាំងនៅក្នុងប្រទេសកម្ពុជានឹងទាញយកប្រយោជន៍ពីអារម្មណ៍ប្រឆាំងនឹងប្រទេសវៀតណាមនិងមុនការបោះឆ្នោតចូលមកដល់ពួកអ្នកវិភាគនិយាយថាប្រធានាធិបតីត្រឹមមិនទំនងជានឹងឆ្លើយតបដោយសកម្មភាពយោធាប្រឆាំងនឹងការពិសោធន៍បរមាណុរបស់ប្រទេសកូរ៉េខាងជើងទី ប្រទេសរុស្ស៊ីរៀបរៀងសេចក្តីថ្លែងការណ៍របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអំពីប្រទេសកូរ៉េខាងជើង នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានកិច្ចសន្ទនារបស់ VOA អំពីប្រតិកម្មពីគ្រួសាររបស់លោកមេឃសវណ្ណារាបន្ទាប់ពីតុលាការចេញសេចក្តីសម្រេចលើបណ្ដឹងប្រឆាំងនឹងលោកហ៊ុនម៉ាណែតនិងផែនការបន្ទាប់របស់ពួកគេសេចក្តីរាយការណ៍អំពីលោកហ៊ុនសែនថាសង្គ្រាមកូរ៉េនឹងមិនផ្ទុះឡើងហើយអំពាវនាវឲ្យពលករខ្មែរកុំបារម្ភលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថា 40,000កន្លែងការងារត្រូវបាត់ទាំងអស់ហើយក៏មិនត្រូវបាច់និយាយថាសូមយកពលករខ្មែរទៅធ្វើការនៅកូរ៉េគឺគ្រាន់តែឃើញថាយើងចាប់ប្រាំជំនឿរត់ចោលគ្រាបាត់ទៅហើយចិត្តទុកចិត្តអត់មិននិងសេចក្តីរីកាអំពីលោកជុនច័ន្ទបុតអាចប្រឈមនឹងការមានទោសក្នុងករណីចូលពន្ធធនាគារជាមួយបកប្រឆាំង បន្ទាប់ពីសេចក្តីរាយការណ៍និងបទនឹងកិច្ចសន្ទនានឹងយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្ដីពីសុខភាពវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកវិជ្ជបណ្ឌិតតាំងតេងហុងវិជ្ជបណ្ឌិតខ្មែរនៅក្នុងទីក្រុង Jacksonville រដ្ឋ Florida សហរដ្ឋ អាមេរិក លោកវិជ្ជបណ្ឌិតនឹងពិភាក្សាអំពីជំងឺពុកឆ្អឹងលោកអ្នកនាងនឹងបានស្ដាប់បទសន្ទនាសេចក្តីរាយការណ៍នឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតបាទ អគុណការភ័យខ្លាចចំពោះប្រទេសវៀតណាមដែលមានជាយូរមកហើយនៅក្នុងប្រតិកម្មពាជាពេលខ្លះដូចជាមិនសមហេតុផលដែលស្ទើរតែមិនអាចទទួលយកបានការចោទប្រកាន់អំពីការដណ្ដើមដីធ្លីការញុះញង់អំមានការប្រើអំពើហិង្សាការនាំចេញម្ហូបអាហារមានជាតិគីមីនិងការជេរប្រមាថខុសច្បាប់ជារឿយៗត្រូវបានលើកឡើងសម្ដៅទៅលើប្រទេសវៀតណាមចំណុចទាំងអស់នេះនឹងកាន់តែពុះកញ្ជ្រោលបន្ថែមទៀតស្របពេលដែលការបោះឆ្នោតឃុំសង្កាត់ កាន់តែខិតជិតចូលមកដល់ការស្ដីបន្ទោសភាគច្រើននៃការបង្កើតឲ្យមានការភ័យខ្លាចស្ទើរតែជ្រុលច្បាប់បែបនេះចំពោះប្រទេសវៀតណាមត្រូវបានគេសម្ដៅលើលោកសំរងស៊ីមានដឹកនាំគណៈបក្សសង្គ្រោះជាតិដែលទើបលាលែងចេញពីតំណែងនិងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនាពេលបច្ចុប្បន្នដែលនឹងទទួលបានផលប្រយោជន៍ផ្នែកនយោបាយដោយសារការទាញផលចំណេញចេញពីការស្អប់គុំគួន តាំងពីយូរយារណាស់មកហើយរបស់កម្ពុជាចំពោះវៀតណាមគណៈបក្សសង្គ្រោះជាតិទទួលបានផលប្រយោជន៍ផ្នែកនយោបាយនេះនៅក្នុងឆ្នាំ2013ដែលនៅពេលនោះគណៈបក្សសង្គ្រោះជាតិធ្វើបានល្អនៅក្នុងការបោះឆ្នោតថ្នាក់ជាតិដោយបានធ្វើឲ្យគណៈបក្សប្រជាជនកម្ពុជាដែលជាគណៈបក្សកាន់អំណាចបាត់បង់អាសនៈរបស់ខ្លួនជាច្រើននៅក្នុងរដ្ឋសភាវីអូអេមិន ទទួលបានការបញ្ជាក់ណាមួយអំពីរឿងនេះពីគណៈបកទាំងពីរនោះទេលោកមួយពិសិដ្ឋអ្នកនាំពាក្យនៃសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាបាននិយាយថាយុទ្ធសាស្ត្រដែលអ្នកនយោបាយប្រើដើម្បីទទួលបានប្រជាប្រិយភាពដោយសារការកោតទោសប្រទេសវៀតណាមពាក់ព័ន្ធនឹងការឈ្លានពានក្នុងការប្រើប្រាស់ពាក្យសម្ដីញុះញង់ណាមួយនោះមិនគឺមិនត្រឹមត្រូវទេលោកបានបន្ថែមថាជាលទ្ធផល កម្រិតនៃការស្អប់គុំគួនដែលមិនសមហេតុផលនេះនឹងឆ្លងពីជំនាន់មួយទៅកាន់ជំនាន់មួយទៀតតែប៉ុណ្ណោះ អលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ 10 របស់ VOA ពីរដ្ឋធានី Washington ទោះឡាជាមានការនិយាយស្មានស្មានថាសហរដ្ឋអាមេរិកប្រហែលធ្វើការវាយប្រហារជាមុនប្រឆាំងនឹងប្រទេសកូរ៉េខាងជើងប្រសិនបើប្រទេសនេះធ្វើការពិសោធន៍បរមាណុមួយលើកទៀតឱកាសនៃការមានការវាយប្រហារនេះហាក់ដូចជាតិចតួចនេះបើតាមការយល់ឃើញរបស់ពួកអតីតមន្ត្រីសហរដ្ឋអាមេរិក
នៅពេលដែលរដ្ឋបាលត្រាំនិយាយទទូចថាខ្លួនមិនចង់លាតត្រដាងអ្វីដែលខ្លួននឹងធ្វើដើម្បីទប់ទល់នឹងការគំរាមកំហែងបរិមាណូដោយរបបគ្រប់គ្រងនេះក៏ដោយក៏វាមិនកំណត់ថាសហរដ្ឋអាមេរិកនឹងធ្វើអ្វីមួយលើកលែងតែប្រទេសអាមេរិកឃើញអ្វីដែលប្រទេសកូរ៉េខាងជើងធ្វើសិននេះបើតាមការនិយាយឲ្យដឹងដោយលោក David Gompert អតីតនាយកស្ដីទីនៃផ្នែកសិទ្ធិកាសម្ងាត់ជាតិក្នុងរដ្ឋបាលលោកប្រធានាធិបតីអូបាម៉ាលោកកំផិតបានថ្លែងប្រាប់ VOA ថាពីព្រោះធ្វើការវាយប្រហារមុននឹងនាំឲ្យមានអរិភាពទៅវិញទៅមកចំណែកឯការរងចាំមើលអ្វីដែលនឹងកើតមានជាឱកាសមួយថាប្រទេសកូរ៉េខាងជើងនឹងមិនធ្វើអ្វីទេរហូតមកដល់ពេលនេះប្រទេសកូរ៉េខាងជើងបានពិសោធន៍បរិមាណប្រាំលើកមកហើយហើយការពីពេលថ្មីៗនេះបានប្រកាសថាខ្លួនប្រឹងប្រែងនឹងធ្វើការពិសោធន៍ ប៉ាតម៉ាណូមួយលើកទៀតលោក James Winnefeld ដែលជាឧត្តមនាវីជុលនិវត្តន៍នៃកងទ័ពជើងទឹកសហរដ្ឋអាមេរិកដែលបម្រើការជាអនុប្រធានក្រុមនីអក្សិណាតិការចម្រុះរបស់កងយុទ្ធពលសហរដ្ឋអាមេរិកក្រោមលោកប្រធានាធិបតីបារ៉ាអូបាម៉ាបានបញ្ជាក់ថាពាក្យសម្ដីរបស់ត្រាំមិនមែនមានន័យថាជាសកម្មភាពទេហើយថាការនិយាយបែបតឹងតែងរបស់គាត់គឺដើម្បីដាក់គំនាបសង្កត់លើប្រទេសកូរ៉េខាងជើង តែប៉ុណ្ណោះការពិធីពុតប្រទេសរុស្ស៊ីបានរៀបរៀងសេចក្តីព្រៀងសេចក្តីថ្លែងការណ៍មួយដោយសហរដ្ឋអាមេរិកនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលថ្កោលទោសការបាញ់ពិសោធន៍ កម្ពុជាមីស៊ីលកូរ៉េខាងជើងកាលពីពេលថ្មីៗបំផុតនេះសេចក្តីថ្លែងការណ៍នេះបាននិយាយថាសកម្មភាពកម្ពុជាមីស៊ីលប្លង់ខុសច្បាប់របស់ប្រទេសកូរ៉េខាងជើងនាំទៅកាន់ប្រព័ន្ធបាញ់អាវុធបរិមាណូនិងកំពុងបង្កើនភាពតានតឹងយ៉ាងខ្លាំងនៅក្នុងតំបន់នោះនិងហួសពីនោះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក៏បានទាមទារដែរថាប្រទេសកូរ៉េខាងជើងត្រូវបញ្ឈប់ជាបន្ទាន់នូវសកម្មភាពបន្ថែមទៀត ដោយរំលោភលើសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខនិងត្រូវគោរពឲ្យបានពេញលេញតាមកាតព្វកិច្ចរបស់ផងខ្លួនតាមរយៈសេចក្តីសម្រេចចិត្តទាំងនេះពួកសមាជិកនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិខ្វល់ខ្វាយថារដ្ឋាភិបាលក្រុងភ្យុងយ៉ាងបង្វែរធនធានទៅស្ថាបនាកម្ពុជាមីស៊ីលនិងក្របបែកនៅពេលដែលប្រជារាស្ត្រកូរ៉េខាងជើងមានសេចក្តីត្រូវការច្រើនដែលមិនបានត្រូវបំពេញ គេដឹងមិនច្បាស់លាស់ទេហេតុដូចម្តេចបានជាប្រទេសរុស្ស៊ីបានរៀបរៀងសេចក្តីថ្លែងការណ៍នេះដែលសឹងតែដូចនឹងសេចក្តីថ្លែងការណ៍មួយរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកាលពីខែកុម្ភៈដែលប្រទេសរុស្ស៊ីបានយល់ព្រមដែលបានថ្កោលទោសការបាញ់ពិសោធន៍កម្ពុជាមីស៊ីលប្លង់ឯទៀតក៏ប៉ុន្តែពួកអ្នកការទូតនិយាយថារដ្ឋាភិបាលកូមូស្គូបានចំទាស់នឹងការដកពាក្យ តាមរយៈការសន្ទនាគ្នានៅក្នុងសេចក្តីថ្លែងការណ៍ថ្មីបំផុតនៅពេលនិយាយអំពីដំណោះស្រាយខាងការទូតជាមួយប្រទេសកូរ៉េខាងជើងលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson គ្រូនឹងធ្វើជាអធិបតីនៃការប្រជុំមួយរបស់ក្រុមប្រឹក្សាសន្តិសុខនៅសប្តាហ៍ក្រោយអំពីបញ្ហាប្រទេសកូរ៉េខាងជើង លោកអគ្គលេខាធិការអង្គការសហប្រជាជាតិ Antonio Guterres នឹងមានប្រសាសន៍ទូទៅប្រាប់ពួកសមាជិកនៃក្រុមប្រឹក្សានេះផងដែរកាលពីថ្ងៃពុធ លោកស្រីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិនីឃីហេលីបានព្រមានប្រទេសកូរ៉េខាងជើងកុំឲ្យឈ្លោះជាមួយសហរដ្ឋអាមេរិក លោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence បានសរសើរប្រទេសឥណ្ឌូនេស៊ីចំពោះអ្វីដែលលោកហៅថា ប្រពៃណីនៃសាសនាអ៊ីស្លាមមិននិយមជ្រើសរបស់ប្រទេសជាតិនេះនៅពេលលោកបំពេញទស្សនកិច្ចនៅក្នុងប្រទេសនេះនៅថ្ងៃប្រហ័ននេះដើម្បីធ្វើកិច្ចចរចាជាមួយប្រធានាធិបតីយូកូវីដូដូនិងពួកមន្ត្រីមកពីសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍លោកផែនស្បានមានប្រសាសន៍ថាក្នុងឋានៈជាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យធំទី2និងធំទី3ក្នុងពិភពលោកប្រទេសទាំងពីររបស់យើងមានសេចក្តីថ្លៃថ្នូរជាច្រើនដូចគ្នាដោយមានរួមបញ្ចូលសេរី
ជាបន្តបន្តទៅទៀតនេះ VOA មានកិច្ចសន្ទនារបស់ VOA អំពីប្រតិកម្មពីគ្រួសាររបស់លោកមេឃសវណ្ណារាបន្ទាប់ពីតុលាការចេញសេចក្តីសម្រេចលើបណ្ដឹងប្រឆាំងនឹងលោកហ៊ុនម៉ាណែតនិងផែនការបន្តរបស់ពួកគេលោកហ៊ុនសែនថាសង្គ្រាមកូរ៉េនឹងមិនទុះឡើងហើយអំពាវនាវឲ្យពលករខ្មែរកុំបារម្ភ
និងសេចក្តីរាយការណ៍អំពីលោកជុនច័ន្ទបតអាចប្រឈមនឹងការមានទោសក្នុងករណីចូលពន្ធនាគារជាមួយបកប្រឆាំងបន្ទាប់ពីសេចក្តីរាយការណ៍កិច្ចសន្ទនាទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្តីពីសុខភាពវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកវេជ្ជបណ្ឌិតតាំងតេចហុងវេជ្ជបណ្ឌិតខ្មែរនៅទីក្រុង Jacksonville រដ្ឋ Florida សហរដ្ឋអាមេរិកលោកវេជ្ជបណ្ឌិតនឹងពិភាក្សាអំពីជំងឺពុកឆ្អឹងដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94ហើយលោកអ្នកក៏អាចសរសេរសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington តុលាការរដ្ឋ California បានសម្រេចច្រានចោលបណ្ដឹងរបស់គ្រួសារលោកមីកសវណ្ណារាដែលបានប្តឹងលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតតទៅនេះសូមលោកអ្នកស្ដាប់កិច្ចសន្ទនារវាងខ្ញុំបាទនិងលោកម៉ែនកឹមសេងអ្នកយកព័ត៌មាន VOA ដែលបានជួបសម្ភាសជាមួយនឹងលោកស្រី Jamie Mike មីកភរិយាលោកមីកសវណ្ណារានិងលោកអ៊ុចបូមេធាវីរបស់គាត់ដូចតទៅសូមជម្រាបសួរលោកកឹមសេងបាទបាទសូមជម្រាបសួរលោកវឌ្ឍនាលោកកឹមសេងតើក្រុមគ្រួសារលោកមីកសវណ្ណារាមានប្រតិកម្មយ៉ាងណាដែរចំពោះការសម្រេចរបស់តុលាការនេះបាទបាទសូមអរគុណបាទដូចដែលយើងបានរាយការណ៍ពីលើកមុនគឺកាលពីថ្ងៃច័ន្ទទី17ខាងតុលាការនៅរដ្ឋកាលីហ្វ័រញ៉ាហ្នឹងបានសម្រេចច្រានចោលពាក្យបណ្ដឹងដែលប្តឹងប្រឆាំងជាមួយនឹងលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតហើយខ្ញុំពេលនេះកំពុងតែស្ថិតនៅទីក្រុងឡងប៊ីចហើយបានជួបសម្ភាសជាមួយនឹងអ្នកស្រីជេមីមីហើយនឹងកូនស្រីហើយនឹងមេធាវីបាទជាខ្លឹមសាររួមគឺគាត់មានការសោកស្ដាយចំពោះការសម្រេចរបស់តុលាការហើយប៉ុន្តែក៏ព្រមទទួលយកនៅការសម្រេចនឹងដែរហើយពួកគាត់ថាមិនអស់សង្ឃឹមទេដោយសារតែនឹងមានរឿងក្តីមួយទៀតគឺរឿងក្តីព្រំបន្ទាន់ដែលកំពុងតែស្ថិតក្រោមការស៊ើបអង្កេតរបស់ប៉ូលីសពាក់ព័ន្ធនឹងការវាយលោកផុលហេដែលជាអ្នកយកសំណុំឯកសារហ្នឹងប្រគល់ឲ្យលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតបាទតែគាត់ប្រាប់ពីថាដូចថាវារួចត្រីទូចប៉ុន្តែអាចនឹងនៅមានសំណុំរឿងធំជាងហ្នឹងបាទអញ្ចឹងមានន័យថាបណ្ដឹងនេះនឹងចប់ត្រឹមនេះឬលោកកំសែងបាទនេះគឺជាអ្វីដែលមានការបកស្រាយផ្សេងផ្សេងគ្នាក៏ប៉ុន្តែខ្ញុំបានសួរបញ្ជាក់យ៉ាងច្បាស់ជាមួយនឹងលោកអ៊ុចបូដែលជាមេធាវីហ្នឹងគឺបណ្ដឹងដែលប្តឹងកាលពីថ្ងៃទី18ខែមេសាឆ្នាំ2016ហ្នឹងគឺប្តឹងតែមួយហ្នឹងគឺប្តឹងមនុស្ស2នាក់ទី1គឺប្តឹងលោកហ៊ុនម៉ាណែតទី2គឺប្រជានឹងរាជរដ្ឋាភិបាលកម្ពុជាដោយឡែកសម្រាប់លោកហ៊ុនម៉ាណែតហ្នឹងគឺចាប់ត្រឹមនេះហើយក៏ប៉ុន្តែឱកាសនៃការប្តឹងលោកហ៊ុនម៉ាណែតហ្នឹងនៅមានដដែលបើមិនជាលោកអញ្ជើញមកសាររដ្ឋអាមេរិកនៅតាមរដ្ឋណាដូច្នេះគេអាចនឹងប្តឹងតទៅទៀតបានប៉ុន្តែប្តឹងថ្មីណាមិនមែនប្តឹងចាស់នោះទេរីឯប្តឹងចាស់ហ្នឹងគឺគេយកផ្នែកមួយនៃការប្តឹងរាជរដ្ឋាភិបាលហ្នឹងបន្តទៅប្តឹងនៅតុលាការនៅរដ្ឋធានី Washington ដែលនឹងរៀបចំធ្វើប្រហែលជា 4-5 សប្តាហ៍ទៀតបាទសំណួរចុងក្រោយលោកកំសែងបាទតើវាអាចជាសម្ពាធពីខាងរដ្ឋាភិបាលកម្ពុជាដែរឬទេបាទព្រោះមានអ្នកតាមដានមួយចំនួនយល់ថាតុលាការអាចនឹងមិនចង់មានភាពល្អក់កកជាមួយនឹងរដ្ឋាភិបាលកម្ពុជាបាទបាទនេះជាសំណួរល្អហើយខ្ញុំឃើញប្រតិកម្មអញ្ចឹងមែនតាម Facebook របស់ VOA ហ្នឹងគឺមានអ្នកលើកឡើងចំណុចហ្នឹងប៉ុន្តែខ្ញុំក៏បានសួរលោកមេធាវីអ៊ុចបូដែរលោកបានលើកដៃសំពះហើយសុំឲ្យអ្នកតាមដានឬក៏អ្នកគ្រប់គ្រងកាលនៃបណ្ដឹងហ្នឹងសូមគុំវិតម្លៃដូចហ្នឹងចំពោះតុលាការនៅសហរដ្ឋអាមេរិកពីព្រោះអីតុលាការនេះគឺគាត់ប្រាប់ពីថាគឺគេធ្វើការប្រកបទៅដោយសច្ចរិតភាពធៀបទៅតាមផ្លូវច្បាប់បាទយើងដូច្នេះជាទោះបីជាចាញ់ក៏ដោយគាត់ថាគាត់នឹងគោរពតាមឆន្ទានុសិទ្ធិនៃឬក៏ថាគោលបំណងនៃតុលាការដែលសម្រេចយ៉ាងណាគឺត្រូវតែទទួលដូច្នេះហើយគាត់គិតថាផៃជាតុលាការយល់ថារឿងនេះគឺវាស័ក្តិសមជាមួយនឹងតុលាការនៅរដ្ឋធានី Washington ជាងអញ្ចឹងហើយបាទជាតុលាការធ្វើការសម្រេចបែបនេះអញ្ចឹងដូច្នេះมันមានអ្វីដែលជាសម្ពាធពីខាងរដ្ឋាភិបាលកម្ពុជាឬក៏ពីខាងអាណាផ្សេងផ្សេងទេនេះគឺជាសេរីភាពទាំងស្រុងរបស់តុលាការបាទបាទសូមអរគុណលោកកឹមសេងបាទដោយសារតែពេលវេលាមានកំណត់ខ្ញុំបាទសូមគោរពលាលោកកឹមសេងតែត្រឹមនេះបាទបាទសូមជម្រាបលាលោកវឌ្ឍនាបាទ
លោកអ្នកនាងទើបតែបានស្ដាប់កិច្ចសន្ទនាផ្ទាល់តាមទូរស័ព្ទរវាងខ្ញុំនិងលោកម៉ែនកំសេងដែលកំពុងស្ថិតនៅក្នុងទីក្រុងឡងប៊ីចរដ្ឋកាលីហ្វូនីយ៉ាស្ដីពីប្រតិកម្មពីគ្រួសាររបស់លោកមីកសវណ្ណារាបន្ទាប់ពីតុលាការចេញសេចក្តីសម្រេចលើបណ្ដឹងប្រឆាំងលោកហ៊ុនម៉ាណែតនិងផែនការបន្ទាប់របស់ពួកគេគម្រាមធ្វើសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងបន្តកើតមានព្រមជាមួយនឹងការបញ្ជូននាវាចម្បាំងទៅកាន់ឧបទ្វីបកូរ៉េពីសំណាក់អាមេរិកនោះនាយករដ្ឋមន្ត្រីខ្មែរលោកហ៊ុនសែនបានព្យាករថាប្រទេសទាំងពីរនឹងមិនផ្ទុះសង្គ្រាមនោះទេលោកអំពាវនាវឲ្យពលរដ្ឋខ្មែរនៅកូរ៉េខាងត្បូងកុំឲ្យមានការព្រួយបារម្ភហើយគម្រត់ចោលពលរដ្ឋកូរ៉េខាងត្បូងលោកអិតសុធឿននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានវាយតម្លៃថាសង្គ្រាមនៅឧបទ្វីបកូរ៉េនឹងមិនអាចផ្ទុះឡើងនោះទេហើយលោកបានអំពាវនាវឲ្យពលករខ្មែរនៅប្រទេសកូរ៉េខាងត្បូងនិងក្រុមគ្រួសារទាំងអស់កុំឲ្យព្រួយបារម្ភលោកនាយករដ្ឋមន្ត្រីបានថ្លែងដូចនេះនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៃសាកលវិទ្យាល័យមួយក្នុងរាជធានីភ្នំពេញនាព្រឹកថ្ងៃប្រហែលនេះលោកហ៊ុនសែនបានថ្លែងថាតាមការវាយតម្លៃរបស់លោកលទ្ធភាពនៃការផ្ទុះសង្គ្រាមនៅឧបទ្វីបកូរ៉េគឺមានតិចតួចដោយលោកថា 99.99% ដែលសង្គ្រាមនេះនឹងមិនផ្ទុះឡើងលោកបន្ថែមថាការឆ្លើយឆ្លងគ្នារវាងកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកនៅពេលនេះគឺគ្រាន់តែជាការកំញាញគ្នាតែប៉ុណ្ណោះលោកនាយរដ្ឋមន្ត្រីអះអាងទៀតថារដ្ឋាភិបាលកម្ពុជាមិនមានផែនការជម្លៀសពលករដែលកំពុងធ្វើការនៅក្នុងប្រទេសកូរ៉េខាងត្បូងនោះទេវាគ្មានហេតុផលណាមួយដែលយើងត្រូវធ្វើការជម្លៀសទេទី1សង្គ្រាមវាអត់កើតឯណាបែរជានាំទៅជម្លៀសហើយមកជួបបាយជម្លៀសមិនមែនជារឿងតូចតាចទេតើជម្លៀសតាមផ្លូវទឹកឬជម្លៀសតាមផ្លូវអាកាសព្រោះអត់មានការតបជាប់ផ្លូវគោកបានទេសង្គ្រាមវាមិនតាន់កើតផងឲ្យជម្លៀសហើយទី2ក្នុងដំណើរការជម្លៀសប្រៀបធៀបនឹងការស្នាក់នៅការស្នាក់នៅទីនោះគឺសុវត្ថិភាពជាងប្រជាជនកូរ៉េគេរស់របៀបម៉េចនៅជាមួយគេនោះទៅលោកហ៊ុនសែនបន្តទៀតថាការជម្លៀសប្រជាពលរដ្ឋខ្មែរចេញពីប្រទេសកូរ៉េនៅក្នុងពេលដែលសង្គ្រាមមិនតាន់ផ្ទុះឡើងនេះនឹងអាចធ្វើឲ្យប៉ះពាល់ដល់ការងារពលករខ្មែរជាង40,000នាក់ដែលកំពុងធ្វើការនៅទីនោះដោយសាររដ្ឋាភិបាលកូរ៉េនឹងមិនទទួលយកពួកគេធ្វើការវិញនោះទេ40,000កន្លែងការងារត្រូវបាត់ទាំងអស់ហើយក៏មិនចាំបាច់និយាយថាសុំយកពលករខ្មែរទៅធ្វើការនៅកូរ៉េគេគ្រាន់តែឃើញថាយើងចាប់ប្រាំជំនឿរត់ចោលគ្រាបាត់ទៅហើយចេះទុកចិត្តទៅវិញលោកហ៊ុនសែនអះអាងទៀតថាបើទោះបីជារដ្ឋាភិបាលមិនទាន់មានផែនការជម្លៀសពលរដ្ឋខ្មែរចេញពីប្រទេសកូរ៉េខាងត្បូងក៏ដោយរដ្ឋាភិបាលបន្តតាមដានស្ថានភាពជាប់ជានិច្ចតាមរយៈឯកអគ្គរដ្ឋទូតនិងអ្នកដំណើរនៅក្នុងប្រទេសកូរ៉េទាំងពីរលោកនាយករដ្ឋមន្ត្រីបានរំលឹកថាកាលពីឆ្នាំ2014ស្ថានភាពរវាងប្រទេសកូរ៉េទាំងពីរមានភាពតានតឹងជាងពេលនេះទៅទៀតដោយពេលនោះប្រទេសកូរ៉េខាងជើងបានទាមទារឲ្យទូតរបស់កម្ពុជាចាកចេញពីប្រទេសនេះថែមទៀតនៅមួយរយៈចុងក្រោយនេះសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងបានគម្រាមវាយប្រហារគ្នាទៅវិញទៅមកដោយមានការបង្អួតគ្រឿងសព្វាវុធគ្នាជាពិសេសអាវុធនុយក្លេអ៊ែរដែលជាអាវុធមានអានុភាពខ្លាំងនិងអាចធ្វើឲ្យមានគ្រោះថ្នាក់ធ្ងន់ធ្ងរដល់ពិភពលោកស្ថានភាពនេះបានក្លាយទៅជាប្រធានបទដ៏គួរឲ្យចាប់អារម្មណ៍មួយនៅលើពិភពលោកកាលពីថ្ងៃពុធអាមេរិកបានប្រកាសថាកងនាវាចម្បាំង USS Carl Vinson របស់ខ្លួនកំពុងឆ្ពោះទៅកាន់តំបន់ប៉ាស៊ីហ្វិកខាងជើងដើម្បីបង្អាក់កម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងលោកឡុងឌីម៉ង់អាយកិរិយទូតកម្ពុជាប្រចាំប្រទេសកូរ៉េខាងត្បូងប្រាប់ VOA នៅថ្ងៃប្រហោះនេះថាលោកកំពុងតាមដានរាល់ការវិវត្តសភាពការនៃការប្រជុំមុខគ្នារវាងកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកដើម្បីរៀបការមករដ្ឋាភិបាលកម្ពុជាលោកបន្តថាស្ថានភាពនៅពេលបច្ចុប្បន្នមិនមានអ្វីគួរឲ្យបារម្ភឬត្រូវចាត់វិធានការជំលះប្រជាពលរដ្ឋនោះទេសម្បត្តិប្រជាពលរដ្ឋកូរ៉េក៏គាត់អត់មានអីកើតឡើងបាទប្រកបរបរឬក៏ធ្វើការឬក៏អ្នកវិចរគាត់មកដើរលេងទីប្រពៃហើយរឿងអីដែលមានត្រូវធ្វើអីដែលខុសពីអត់នោះទេបាទហើយពលករខ្លួនឯងទៀតក៏ខ្ញុំឃើញថាបងប្អូនពលករខ្មែរយើងសឹងតែមានណាម្នាក់មានការព្រួយបារម្ភរបស់គាត់ប្រកបរបរការងារគាត់ប្រចាំថ្ងៃដោយសុខភាពចិត្តដ៏អត់មានធ្វើការអីទេពលករខ្មែរមួយចំនួនដែលបានផ្ដល់បទសម្ភាសជាមួយ VOA នៅពេលថ្មីៗនេះអះអាងថាពួកគេមិនសូវមានការព្រួយបារម្ភនោះទេដោយពួកគេយល់ថាកូរ៉េខាងជើងតែងគម្រាមពីការបាញ់បង្ហោះគ្រាប់នុយក្លេអ៊ែរជាញឹកញាប់មកលើប្រទេសកូរ៉េខាងត្បូងលោកមាសនីអ្នកសិក្សាស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមយល់ស្របចំពោះការលើកឡើងថាលទ្ធភាពកើតមានសង្គ្រាមនៅឧបទ្វីបកូរ៉េគឺមានតិចតួចដោយសារប្រទេសមហាអំណាចដូចជាសហរដ្ឋអាមេរិកត្រូវគិតគូរពីផលប៉ះពាល់ដែលអាចបង្កឡើងពីសង្គ្រាមឲ្យបានមកចត់ទោះយ៉ាងណាលោកថារដ្ឋាភិបាលកម្ពុជាគួរត្រៀមខ្លួនរួចជាស្រេចក្នុងការជួយពលរដ្ឋខ្លួនក្នុងករណីមានសង្គ្រាមផ្ទុះឡើងពិតមែនបើទោះបីជាពេលបច្ចុប្បន្នមិនទាន់មានសញ្ញាគ្រោះថ្នាក់ណាមួយក៏ដោយ
យើងត្រូវតែមានផែនការសម្រាប់ភាពអាសន្ននៅក្នុងការដឹកជញ្ជូនពលករយើងវិលត្រឡប់មកវិញនៅពេលណាមួយដែលចាំបាច់អញ្ចឹងរដ្ឋាភិបាលត្រូវតែមានថវិកាបម្រុងសម្រាប់ការទប់ទល់នៅក្នុងកិច្ចការនេះហើយសម្រាប់ពលរដ្ឋដែលគ្នាទៅធ្វើការពលករដែលធ្វើការនេះគឺបានបង្គួនជួយរដ្ឋាភិបាលអញ្ចឹងរដ្ឋាភិបាលត្រូវតែបំពេញទូនីតិណាមួយហើយសេវាកម្មសម្រាប់ក្នុងករណីភាពអសន្នអញ្ចឹងអានោះវាជាត្រូវតែត្រៀមហើយបានមិនអាចប្រហែសហើយបាត់ទៅដល់ពេលមានការអសន្នមកតាំងយើងរលួយមកទីបីរលួយទឹកស្មានមកវិញក៏យើងអត់មានហ្នឹងអានោះវាជារឿងអាក្រក់មួយបំផុតបាទបើតាមអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសកូរ៉េខាងត្បូងលោកលោកនីម៉ងបច្ចុប្បន្នប្រជាពលរដ្ឋកម្ពុជាដែលកំពុងរស់នៅប្រទេសកូរ៉េខាងត្បូងមានចំនួនជាង 60,000 នាក់ក្នុងនោះពលករមានចំនួនជាង 50,000 នាក់ស្ត្រីរៀបការទៅកូរ៉េមានជាង 10,000 នាក់និងសិស្សនិស្សិតមានជាង 400 នាក់រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំអិតសធឿន VOA លោកអ្នកកំពុងតែស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិក khmer.voanews.com ក្រសួងមហាផ្ទៃនៅព្រឹកថ្ងៃប្រហោះនេះប្រកាសថាលោកជុនច័ន្ទបុតដែលជាអនុប្រធានវិទ្យុអាស៊ីសេរីជាភាសាខ្មែរអាចប្រឈមមុខនឹងផ្លូវច្បាប់ក្នុងករណីដែលលោកបន្លំខ្លួនចូលទៅក្នុងពន្ធនាគារលោកជុនច័ន្ទបុតច្រានចោលការចោទប្រកាន់ថាលោកបានបន្លំខ្លួនចូលស្របពេលដែលអ្នកជំនាញផ្នែកសារព័ត៌មានលើកឡើងថាអ្នកសារព័ត៌មានអាចបន្លំខ្លួនចូលយកព័ត៌មានក្នុងពន្ធនាគារបានប្រសិនបើការបន្លំខ្លួននោះធ្វើឡើងជាប្រយោជន៍ដល់សង្គមកញ្ញាកាន់វិជ្ជានៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅអនុប្រធានវិទ្យុអាស៊ីសេរីជាភាសាខ្មែរអាចប្រឈមផ្លូវច្បាប់ដោយសារការចូលក្នុងពន្ធនាគារជាមួយក្រុមតំណាងរាជគណបកប្រឆាំងនេះបើតាមការឲ្យដឹងពីអ្នកនាំពាក្យក្រសួងមហាផ្ទៃវិទ្យុអាស៊ីសេរីជាវិទ្យុរបស់អាមេរិកដែលតែងផ្សព្វផ្សាយពីភាពអវិជ្ជមាននៃការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាដូចជាអំពើពុករលួយការរំលោភសិទ្ធិមនុស្សការបំផ្លិចបំផ្លាញធនធានធម្មជាតិនិងបញ្ហាសង្គមផ្សេងផ្សេងទៀតជារឿយៗវិទ្យុនេះតែងត្រូវបានរដ្ឋាភិបាលចោទថាជាវិទ្យុបម្រើឲ្យបរទេសនិងគណបកប្រឆាំងក្នុងគោលបំណងផ្ដួលរំលំរដ្ឋាភិបាលកាលពីថ្ងៃពុធម្សិលមិញលោកហួតវុទ្ធីដែលត្រូវបានគេស្គាល់ជាទូទៅថាជាលោកជុនច័ន្ទបុតអនុប្រធានវិទ្យុអាស៊ីសេរីជាភាសាខ្មែរបានចូលទៅក្នុងពន្ធនាគារព្រៃសរជាមួយក្រុមតំណាងរាជគណបកប្រឆាំងគណៈក្រុមតំណាងរាជទាំងនោះចូលសួរសុខទុក្ខសកម្មជនទាំង16នាក់របស់បកដែលកំពុងជាប់ឃុំការចូលក្នុងពន្ធនាគាររបស់លោកជុនច័ន្ទបុតត្រូវបានរដ្ឋាភិបាលលើកឡើងថាជាទង្វើខុសនឹងច្បាប់ស្ដីពីរបបសារព័ត៌មានកម្ពុជាច្បាប់ស្ដីពីពន្ធនាគារនិងក្រមព្រហ្មទណ្ឌលោកសនកៅអ្នកនាំពាក្យនាយកដ្ឋានពន្ធនាគារប្រាប់ VOA នៅរសៀលថ្ងៃប្រហោះនេះថាលោកហួតវុទ្ធីហៅជុនច័ន្ទបុតបានចូលក្នុងពន្ធនាគារដោយមិនបានបង្ហាញពីអត្តសញ្ញាណពិតប្រាកដលោកបន្តថាប្រសិនបើលោកជុនច័ន្ទបុតចង់ចូលសួរជនដែលកំពុងជាប់ឃុំលោកជុនច័ន្ទបុតអាចស្នើទៅពន្ធនាគារតាមនីតិវិធីចំពោះលោកជុនច័ន្ទបុតទៅម្ដងនេះគឺគាត់អត់បានបង្ហាញអត្តសញ្ញាណគាត់ក្នុងការសុខទុក្ខអីទេគឺគាត់ទៅរបៀបបន្លំអញ្ចឹងមានន័យថាគាត់បំពានលើទេពីពន្ធនាគារហើយក៏ដូចជាបំពានលើក្រមសីលធម៌វិជ្ជាជីវៈអ្នកកសែតព្រោះអ្នកកសែតអត់មានហេតុផលអីតែលះមុខទេត្រូវបង្ហាញអត្តសញ្ញាណរបស់ខ្លួនអញ្ចឹងស្នើសុំមកជាលំអមកដើម្បីខាងអាជ្ញាធរពន្ធនាគារយើងនឹងពិចារណាមើលថាតើជនរងគ្រោះនឹងខិតនឹងមកសញ្ញាទៅជួបបានអត់ឬជួបមិនបានយ៉ាងម៉េចយ៉ាងម៉េចយើងឆ្លើយតបតាមនឹងលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA ថាសមត្ថកិច្ចមានភស្តុតាងគ្រប់គ្រាន់ដែលអាចចោទប្រកាន់លោកហួតវុទ្ធីហៅជុនច័ន្ទបុតដោយយងលើក្រមព្រហ្មទណ្ឌពាក់ព័ន្ធនឹងការបន្លំខ្លួនចូលក្នុងពន្ធនាគារទោះជាយ៉ាងណាលោកសូមមិនអត្ថាធិប្បាយច្រើនដោយគ្រាន់តែបញ្ជាក់ថារងចាំចំណាត់ការរបស់តុលាការភស្តុតាងជាក់លែងគឺមានហើយទីកាន់លិខិតយ៉ាងໄວកាន់ស្រួលគាត់ក៏ខ្លាំងខ្លាយហើយជាជំនួយការរបស់អ្នកតំណាងរាជទៀតចាត់ទុកថានេះជាការបន្លំនៃអត្តវិញ្ញាណរបស់រដ្ឋបុត្របុត្រមកឯក្នុងក្រដាស់មួយសន្លឹកដែលបានបង្ហោះដោយសារព័ត៌មានគាំទ្ររដ្ឋាភិបាលគេឃើញមានឈ្មោះនិងតួនាទីរបស់អ្នកដែលចូលសួរសុខទុក្ខសកម្មជនគណៈបកប្រឆាំងចំនួន5នាក់ក្នុងលិខិតនោះក៏ឃើញមានឈ្មោះរបស់លោកហួតវុទ្ធីហៅជុនច័ន្ទបុតដែលមានបញ្ជាក់តួនាទីថាជាជំនួយការទោះជាយ៉ាងណាលោកហួតវុទ្ធីហៅជុនច័ន្ទបុតអនុប្រធានវិទ្យុអាស៊ីសេរីជាភាសាខ្មែរប្រាប់ VOA ថាការចូលក្នុងពន្ធនាគារជាមួយក្រុមតំណាងរាជគណៈបកប្រឆាំងកាលពីម្សិលមិញធ្វើឡើងដើម្បីចង់ដឹងពីស្ថានភាពរបស់អ្នកកំពុងជាប់ពន្ធនាគារក្នុងនាមជាអ្នកសារព័ត៌មានលោកអះអាងថាលោកបានចូលទៅក្នុងពន្ធនាគារដោយមានមន្ត្រីអនុរក្សពន្ធនាគារជាច្រើនស្គាល់លោកថាជាអ្នកធ្វើការនៅវិទ្យុអាស៊ីសេរីលោកបន្ថែមថាលោកបានធ្វើតាមបញ្ជារបស់មន្ត្រីពន្ធនាគារដែលបានកត់ឈ្មោះភេទ
ម៉ោងចូលនិងបានចុះហត្ថលេខាតែលោកថាលោកមិនបានសរសេរទួនាទីថាជាជំនួយការនោះទេព័ត៌មានមួយចំនួនតែខ្ញុំបន្លំខ្លួនហើយឃើញមានបន្លំរហូតដល់សរសេរថាជាអ្នកជំនួយការអីទៀតនោះការពិតខ្ញុំមិនដែលសរសេរថាអ្នកជំនួយការអីទេពាក្យអ្នកជំនួយការហ្នឹងបើសិនជាមើលទៅមិនមែនជាការសរសេរអក្សរដៃរបស់ខ្ញុំទេមិនដឹងអ្នកណាទេសរសេរពាក្យអក្សរជំនួយការហ្នឹងដូចតាក់ទីបីដងហើយដូចគ្នាទាំងអស់ដូច្នេះថាជាអ្នកណាម្នាក់អ្នកសរសេរលោកចិនច័ន្ទបុតបន្ថែមថាប្រសិនបើមានការកោះហៅណាមួយពីស្ថាប័នមានសមត្ថកិច្ចដើម្បីសួរនាំពាក់ព័ន្ធនឹងការចូលក្នុងពន្ធនាគារនោះលោកនឹងចូលខ្លួនទៅឆ្លើយបំភ្លឺតាមការកោះហៅបើទោះបីជាលោកមានការបារម្ភពីការចោទប្រកាន់និងឃុំខ្លួនក្តីខ្ញុំនឹងសហការគ្រប់សកម្មភាពយ៉ាងទាំងអស់គេសួរអីយើងនឹងឆ្លើយតាមការពិតប៉ុណ្្នឹងឯងហើយម្យ៉ាងទៀតបើសិនជាមានការប្តឹងប្តល់អីអានឹងក៏វាទៅតាមស្ថាប័នគេតម្រូវឲ្យមានមេធាវីតម្រូវឲ្យមានអីខ្ញុំក៏នឹងគោរពទៅតាមដំបូលមានរបស់ស្ថាប័នដំបូលមានរបស់មេធាវីឯប៉ុណ្្នឹងខ្ញុំត្រៀមខ្លួនជាស្រេចក្នុងការឆ្លើយបំភ្លឺការពិតគ្រប់បែបយ៉ាងទាំងអស់លោកមឿនឈិនរិទ្ធប្រធានវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មានមានប្រសាសន៍ថាក្រមសីលធម៌វិជ្ជាជីវៈអ្នកសារព័ត៌មានបានណែនាំឲ្យអ្នកសារព័ត៌មានប្រើប្រាស់មធ្យោបាយដោយស្មោះត្រង់ដើម្បីទទួលបានព័ត៌មានប៉ុន្តែលោកថាក្នុងករណីដែលអ្នកសារព័ត៌មានមិនអាចប្រមូលព័ត៌មានដោយប្រើប្រាស់អត្តសញ្ញាណពិតបាននោះអ្នកសារព័ត៌មានអាចបន្លំខ្លួនចូលយកព័ត៌មានបានគ្រប់ទីកន្លែងប្រសិនបើការបន្លំខ្លួននោះធ្វើឡើងក្នុងគោលបំណងផ្សាយនូវព័ត៌មានពិតដែលបម្រើផលប្រយោជន៍សង្គមតាមបន្តខ្លួននោះយើងត្រូវឆ្លងខ្លែងថាតើកំហុសវិជាជីវៈហ្នឹងវាធំជាងផលប្រយោជន៍សាធារណៈឬក៏ផលប្រយោជន៍សាធារណៈធំជាងអញ្ចឹងខ្ញុំកាន់ងៃនៃការយកព័ត៌មាននៅទីខាងនេះខ្ញុំគិតថាទោះបីជាបន្តខ្លួនក្តីគឺថាក្រមសីលធម៌វិជាជីវៈអាចអនុគ្រោះដល់អ្នកសារព័ត៌មានបានព្រោះឲ្យໄວដល់អ្នកសារព័ត៌មានស្វែងយកព័ត៌មានមកផ្សាយជាសាធារណៈនោះគឺមានតម្លៃធំជាងកំហុសវិជាជីវៈលោកមឿនឈិនរិទ្ធបន្ថែមថាការបន្លំខ្លួនរបស់អ្នកសារព័ត៌មានដើម្បីប្រមូលព័ត៌មានយកមកផ្សព្វផ្សាយគឺជាការផ្តល់ផលប្រយោជន៍ដល់រដ្ឋាភិបាលដូច្នេះលោកថាប្រសិនបើរដ្ឋាភិបាលអនុវត្តផ្លូវច្បាប់លើអ្នកសារព័ត៌មានដែលបន្លំខ្លួនដើម្បីប្រមូលព័ត៌មានពិតមកផ្សព្វផ្សាយមានន័យថារដ្ឋាភិបាលកំពុងដាក់សម្ពាធដល់អ្នកសារព័ត៌មាននិងអាចរងការរិះគន់ពីសហគមន៍ជាតិនិងអន្តរជាតិមួយចំនួនពាក់ព័ន្ធនឹងករណីដែលលោកហ៊ុនវុទ្ធីហៅជនច័ន្ទបុតចូលក្នុងពន្ធនាគារជាមួយក្រុមតំណាងរាជគណបកប្រឆាំងកាលពីថ្ងៃពុធម្សិលមិញលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ទៅសារព័ត៌មានក្នុងស្រុកថាក្រសួងមហាផ្ទៃនឹងមិនអនុញ្ញាតឲ្យតំណាងរាជរបស់គណបកប្រឆាំងចូលសួរសុខទុក្ខសកម្មជនឬមន្ត្រីគណបកសង្គ្រោះជាតិដែលជាប់ឃុំទៀតទេដោយលោកលើកឡើងថាតំណាងរាជគណបកប្រឆាំងជាអ្នកនាំលោកជនច័ន្ទបុតឲ្យបន្លំខ្លួនចូលទៅក្នុងពន្ធនាគាររាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជការ VOA អស់លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែស្ដីពីសុខភាពវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកវេជ្ជបណ្ឌិតតាំងតេចហុងវេជ្ជបណ្ឌិតខ្មែរនៅទីក្រុង Jacksonville រដ្ឋ Florida សហរដ្ឋអាមេរិកលោកវេជ្ជបណ្ឌិតនឹងពិភាក្សាអំពីជំងឺពុកឆ្អឹងហើយក្រោយពីកម្មវិធី Hello VOA នេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះខ្ញុំបាទសូមជូនកម្មវិធីនេះទៅអ្នកស្រីស៊ូបច្ចិន្តាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះសូមអញ្ជើញអ្នកស្រីបច្ចិន្តាបាទចាសសូមអរគុណវឌ្ឍនានិងសូមស្វាគមន៍ប្រិយមិត្តរបស់ VOA មកកាន់កម្មវិធី Hello VOA ស្ដីពីបញ្ហាសុខភាពប្រចាំខែមេសាចាដោយដែលបានជម្រាបជូនថានៅក្នុងរាត្រីនេះយើងនឹងពិភាក្សាអំពីជំងឺពុកឆ្អឹងហើយយើងនឹងពិភាក្សាផ្ដោតទៅលើសំខាន់គឺទៅលើមូលហេតុបង្ករោគសញ្ញានិងរោគវិនិច្ឆ័យចាដូច្នេះដើម្បីឲ្យប្រិយមិត្តជ្រាបកាន់តែច្បាស់ថាតើជំងឺនេះបង្កឡើងដោយមូលហេតុអ្វីហើយថាតើវាបង្ហាញជារោគសញ្ញាអ្វីខ្លះដើម្បីឲ្យយើងចាប់អារម្មណ៍នោះនាងខ្ញុំសូមអញ្ជើញលោកវេជ្ជបណ្ឌិតតាំងតេហុងដែលលោកគឺជាវេជ្ជបណ្ឌិតខ្មែរមួយរូបនៅក្នុងទីក្រុង Jacksonville រដ្ឋ Florida សហរដ្ឋអាមេរិកហើយលោកគឺជាវាគ្មិនជាប្រចាំសម្រាប់កម្មវិធី Hello VOA ស្ដីពីបញ្ហាសុខភាពនេះផងដែរចាសូមជម្រាបសួរលោកវេជ្ជបណ្ឌិតតាំងតេហុងបាទសូមជម្រាបសួរអ្នកស្រីពេជ្រចិន្តាដំបងបំផុតខ្ញុំសូមជូនពរដល់ជនជុំរួមជាតិខ្មែរទាំងអស់ក្នុងឆ្នាំខ្មែរឆ្នាំថ្មីនេះបាទចាថ្ងៃនេះយើងនឹងនិយាយអំពីរឿងពុកឆ្អឹងតើលោកស្រីមានការ
និយាយអីបន្តិចបន្តួចមុននឹងខ្ញុំចាប់ផ្ដើមចា៎អឺនេះខ្ញុំសូមអញ្ជើញលោកវិជ្ជបណ្ឌិតជួយសង្ខេបតែម្ដងទៅតកតងជាមួយនឹងអឺមូលហេតុបង្កក៏ដូចជារោគសញ្ញានិងរោគវិនិច្ឆ័យចា៎ពីព្រោះថាមានប្រិយមិត្តរបស់យើងមួយរូបគាត់បានសួរតកតងជាមួយនឹងសំណួរនេះនៅលើបណ្ដាញសង្គម Facebook របស់យើងហើយលោកវិជ្ជបណ្ឌិតនឹងធ្វើការសង្ខេបជូនចា៎បាទសេចក្តីសង្ខេបមាន9ចំណុចសំខាន់សំខាន់រួចហើយយើងនឹងនិយាយកបោះក្បាយមួយចំណុចម្ដងមួយចំណុចម្ដងទីមួយគឺថាយើងត្រូវដឹងថាឆ្អឹងរបស់យើងនឹងមិនមែនជារបស់ដែលមួយដែលនៅនឹងមួយកន្លែងដូចថ្មឬស៊ីម៉ង់ដែលចាក់ទេឆ្អឹងរឿងគឺជាសរីរាង្គដែលមានរស់រវើកហើយនឹងមានសកម្មភាពរហូតហើយឆ្អឹងចំណែកសំខាន់ដែលយើងត្រូវដឹងគឺថាគឺឆ្អឹងនឹងមានចំណុចទីកណ្ដាលគឺទី1គឺថាមានក្រងរបស់វាក្រងដូចទៅសរផ្ទះនឹងពីដានផ្ទះអញ្ចឹងហើយក្រងហ្នឹងវាស្រោបមានជាតិកាល់ស្យូមសម្រាប់ស្រោបវាការដែលមានកាល់ស្យូមស្រោបហ្នឹងជាចំណុចសំខាន់ដែលយើងត្រូវដឹងដែលតកតងនឹងការពុកឆ្អឹងហ្នឹងទី2គឺថាក្នុងឆ្អឹងហ្នឹងវាមានកោសិកា2យ៉ាងកោសិកាម្យ៉ាងគេហៅថា osteoclast ហ្នឹងគឺជាកោសិកាដែលអាចបំផ្លាញឆ្អឹងគឺដើម្បីឲ្យរំលាយពីព្រោះឆ្អឹងទុកជាកើតទៅបើសិនជាគ្មានគ្រឿងរំលាយគឺថាវាអាចកើតហួសវាទៅជាពកចេញដុំបាទហើយកោសិកាទី2គឺ osteoblast ហ្នឹងគឺកោសិកាម្យ៉ាងដែលសម្រាប់បង្កើតឆ្អឹងឬក៏ជួសជុលឆ្អឹងនេះជាចំណុចដែលយើងត្រូវដឹងចំណុចទី2ហើយក្នុងការដែលជួសជុលឬការដែលវាបំផ្លាញនឹងហើយជាលក្ខណៈដែលអាចបង្កើតឲ្យកើតទៅជាពុកឆ្អឹងបាទពុកឆ្អឹងពីព្រោះយើងត្រូវដឹងថាកាលណាមានការជួសជុលឆ្អឹងយើងមកកាលណាមានការបំផ្លាញគឺការរំលាយនឹងគឺឆ្អឹងយើងពុកហើយទី2អូស្ទដែលគេហៅថា osteoporosis នឹងគឺថាពុកឆ្អឹងនឹងគឺជាភាពស្ដើងនៃជាលិកាឆ្អឹងនិងការបាត់បង់ចុះថយដងស៊ីតេឆ្អឹងបន្តិចម្ដងរហូតដល់ឆ្អឹងនឹងទៅជាផុយហើយឆាប់បាក់ហើយកន្លែងដែលបាក់ច្រើនជាងគេគឺចង្កេះឆ្អឹងខ្នងកដៃហើយនឹងឆ្អឹងជំនីចំណុចទី3គឺថាក្រោកនេះជារោគស្ងាត់ស្ងាត់បាទអត់ដឹងខ្លួនទេតើតែឈឺតម្រង់ទើបឡើងហើយច្រើនតែប៉ះទៅលើស្ត្រីភាគច្រើនស្ត្រីដែលអាយុច្រើនដែលអាយុលើសពីពេលផុតរដូវនៅជាពិសេសប្រហែលអាយុលើសពី65ឆ្នាំទៅហើយចំពោះមនុស្សដែលអាយុច្រើនហើយទាំងស្រីទាំងប្រុសហ្នឹងអ្នកណាដែលស្គមអ្នកណាដែលខ្វះលំហាត់ប្រាណអ្នកណាដែលហូបជក់បរិយហើយនឹងផឹកស្រាចំណុចទី4គឺថាអ្នកដែលបាក់ជើងឬក៏បាក់ឆ្អឹងកន្លែងណាមួយហើយជាពិសេសបាក់ចង្កេះបើសិនជាអ្នកណាដែលបាក់ចង្កេះគឺការស្រាវជ្រាវរកឃើញថាចំនួន10ទៅ20%ពួកដែលធ្លាប់បាក់ចង្កេះហ្នឹងត្រូវស្លាប់ក្នុងរយៈពេលមួយឆ្នាំក្រោយមកដោយសារវាមានតកតងនឹងរឿងអ្វីផ្សេងទៀតចំណុចទី5គឺថា mass របស់ឆ្អឹងឬក៏ទំហំនិងទម្ងន់ឆ្អឹងហ្នឹងគឺថាចាប់ដើមកសាងពីយើងកើតពីយើងចាប់ធំឡើងរហូតគឺថាចេះតែកាត់ធំឡើងខ្លាំងឡើងធំឡើងរហូតដល់យើងអាយុ30ឆ្នាំគឺថាមានការសងនៅក្នុងរយៈពេលអាយុដល់ប៉ុណ្ណឹងប៉ុន្តែចាប់ពី30ឆ្នាំឡើងទៅគឺថាវាមានរបៀបប្រច្រាស់ទៅវិញគឺថាយើងចាប់រលាយបន្តិចម្ដងរហូតទៅដល់កាលណាយើងឡើងដល់អាយុ65ឆ្នាំ70ចំនួនស្រីហើយនឹង70ឆ្នាំចំពោះមនុស្សប្រុសពេលដល់យើងដល់អាយុហ្នឹងគឺថាឆ្អឹងហ្នឹងវាអាចពុកបានក្នុងពេលហ្នឹងប៉ុន្តែយើងត្រូវដឹងថាដើម្បីទៅដល់ហ្នឹងគឺថាត្រូវប្រើយូរឆ្នាំណានេះជាជំងឺស្ងាត់វាមិនឲ្យចាញ់ឲ្យយើងឃើញទេបាទចំណុចទី6គឺហានិភ័យគឺភាគច្រើនគឺថាវាច្រើនតែចំពោះដែលយើងត្រូវដឹងច្រើនជាងគេគឺថាវាច្រើនទៅប៉ះពាល់ដល់ស្ត្រីដែលអស់រដូវដល់មនុស្សចាស់អ្នកជក់បារីផឹកស្រានិងអ្នកដែលលេបថ្នាំច្រើនយ៉ាងប៉ុន្តែថ្នាំដែលសម្បូរជាងគេគឺថ្នាំដែលគេហៅថាកុកទីកូសេរ៉ូអ៊ីតចំណុចទី7គឺថាត្រូវដឹងថាជំងឺហ្នឹងគ្មានរោគសញ្ញាទេបាទមានរោគសញ្ញាហើយជាឧទាហរណ៍យើងជាជំងឺដែលស្ងាត់ស្ងាត់បាទ
ដូចប៉ុន្តែយើងអាចឃើញទូទៅនៅក្នុងប្រទេសគឺថាពួកចាស់ចាស់ដែលគាត់អាយុចាស់ចាស់ដែលគាត់ដើរកោងខ្នងនោះពួកនោះគឺថាជាពុកឆ្អឹងហើយយើងនឹកឃើញថាព្រះមហាក្សត្ររបស់យើងដែលលោកបានសគត់ទៅហើយនឹងព្រះនរោត្តមសីហនុកាលនៅក្មេងលោកគេឈរត្រង់ណាប៉ុន្តែពេលដែលមុនលោកគេបង្គត់ទេបង្គត់ទៅគឺថាយើងឃើញថាលោកដើរកោងកាងខ្នងកោងខ្នងបាទកន្លែងហ្នឹងហើយគឺថាវាមកពីពុកឆ្អឹងហ្នឹងឯងហើយទី8គឺថាហើយដើម្បីឲ្យរកឃើញគឺគេអាចប្រើរបស់មើលរបៀបមើលម្យ៉ាងគេហៅថា bone mineral density BMD គេអាចវាស់របៀបហ្នឹងទៅគេថតទៅគេអាចរកឃើញទៅដឹងថាឆ្អឹងហ្នឹងពុកឬក៏ពុកដូចជានៅសហរដ្ឋអាមេរិកគឺថាកាលណាស្ត្រីអាយុពី65ឆ្នាំឡើងទៅគេគ្រូពេទ្យច្រើនតែឲ្យទៅថតឯធ្វើ bone marrow density ហ្នឹងដើម្បីឲ្យរកឃើញថាតើមានពុកឆ្អឹងឬក៏អត់មាននេះជាវិធីទូទៅដែលគេប្រើទូទៅនៅសហរដ្ឋអាមេរិកក្នុងពេលនេះខ្ញុំសូមបញ្ចប់កន្លែងសង្ខេបប៉ុណ្ណឹងបើសិនជាមានសំណួរខ្ញុំនឹងឆ្លើយបានចាសូមអរគុណច្រើនលោកវិជ្ជាបណ្ឌិតលោកអ្នកនាងកំពុងស្ដាប់កម្មវិធី Hello VOA ប្រចាំខែស្ដីពីបញ្ហាសុខភាពចាស់លោកអ្នកនាងឥឡូវនេះយើងកំពុងតែពិភាក្សាអំពីជំងឺពុកឆ្អឹងដែលយើងផ្ដោតទៅលើសំខាន់មូលហេតុបង្ករោគសញ្ញានិងរោគវិនិច្ឆ័យដូច្នេះបើសិនជាលោកអ្នកនាងចង់បញ្ចេញជាយោបល់ឬក៏សួរជាសំណួរនោះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012 51 51 94ហើយលោកអ្នកក៏អាចសរសេរជាសំណួរនៅក្នុងទំព័រ Facebook របស់ VOA ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរចាចាលោកវិជ្ជាបណ្ឌិតតាមរយៈលោកវិជ្ជាបណ្ឌិតបកស្រាយអំបញ្ញមិញឃើញថាជំងឺពុកឆ្អឹងហ្នឹងគឺភាគច្រើនកើតទៅលើស្ត្រីច្រើនជាងបុរសថាតើមានមូលហេតុអ្វីបានជាជំងឺនេះកើតតែភាគច្រើនទៅលើស្ត្រីដូច្នេះចា៎រឿងនេះវាតកតងនឹងអរម៉ូនគេហៅថា estrogen estrogen ហ្នឹងវាចេញមកក្នុងស្ត្រីនៅក្មេងមុននឹងពេញក្រមុំហ្នឹង estrogen ហ្នឹងចេញច្រើនកាលណាចេញច្រើនទៅគឺថាអាចធ្វើឲ្យតួខ្លួនមនុស្សស្ត្រីហ្នឹងរីកចម្រើនទៅជាស្ត្រីពេញលក្ខណៈហើយក្នុងពេលជាមួយគ្នានឹងអេស្ត្រូជែននឹងវាជួយឲ្យឆ្អឹងនឹងមាំឲ្យឆ្អឹងនឹងមាំគឺថាដើម្បីឲ្យឆ្អឹងនឹងអាចលីចម្រើនទៅបានដើម្បីឲ្យមាំទៅបានគឺក្រៅពីកាល់ស្យូមហើយនឹងវីតាមីន D គឺថាត្រូវការអេស្ត្រូជែននឹងដើម្បីឲ្យកាល់ស្យូមនឹងវាជាប់ចូលទៅជាមួយនឹងចូលទៅជាមួយនឹងឆ្អឹងនឹងហើយកាលណាយើងស្ត្រីផុតរដូវអាយុពី50 60ឡើងទៅគឺពេលហ្នឹងវាជាតិអេស្ត្រូជែននឹងវាអស់ពីក្នុងខ្លួនវាមិនអស់ទេប៉ុន្តែវាចុះតិចខ្លាំងមែនទែនដោយសារចុះតិចខ្លាំងមែនទែនទៅហើយដូច្នេះហើយបានជាជាតិឆ្អឹងរបស់យើងហ្នឹងវាចាប់រលាយបន្តិចម្ដងតិចម្ដងហើយវាកសាងវាមិនទាន់អញ្ចឹងហើយបានជាស្ត្រីភាគច្រើនកាលណាផុតរដូវគឺថាត្រូវតែអាចជួបប្រឈមនឹងការបាត់បង់ហើយកម្រងឆ្អឹងនឹងអាចធ្វើឲ្យឆ្អឹងនឹងអាចពុកបានដោយសាររឿងនឹងគឺថាតកតងនឹង estrogen ចំពោះមនុស្សប្រុសដោយសារវាគ្មានតកតងនឹងរឿងនឹងហើយដូច្នេះហើយបានជាមនុស្សប្រុសតរទៅដល់អាយុ70ឆ្នាំប្លាយបានតែវាមានបញ្ហានឹងអានឹងវាតកតងនឹងរឿងផ្សេងទៀតគឺតកតងនឹងអរម៉ូនរបស់ប្រុសដែលគេហៅ testosterone ប៉ុន្តែវាមិនសំខាន់ដូចជា estrogen នៅក្នុងស្ត្រីទេបាទចាសសូមអរគុណលោកវិជ្ជាបណ្ឌិតនេះខ្ញុំសូមអនុញ្ញាតលោកវិជ្ជាបណ្ឌិតទទួលទូរស័ព្ទពីប្រិយមិត្តរបស់យើងមួយរូបគឺលោកតុយលោកមកពីខេត្តឧត្តរមានជ័យចាសសូមជម្រាបសួរលោកតុយសូមអញ្ជើញមកបាទជម្រាបសួរក្មួយចិនណានិងជម្រាបសួរលោកវិក្មិននិងសូមអញ្ជើញពីហើយក៏ចាសសូមអញ្ជើញលោកចាខ្ញុំពីប្រវត្តិយើងអត់ទៅចាប់អារម្មណ៍ប្រហែលនេះតែជំងឺពុកឆ្អឹងនឹងចាប់អារម្មណ៍លើជំងឺខ្ពះពោះវៀនក្រិនថ្លើមម្នាក់ទៅវិញលោកវាលោកវិជ្ជាមនុស្សមិនថាមនុស្សស្រីគេកើតអាយុដល់60អញ្ចឹងក្មេងច្រើនកើតជំងឺខ្ពះពោះវៀននឹងចាប់អាយុ13 14អញ្ចឹងលើតែឈឺពោះឈឺអីអញ្ចឹងគាត់អត់ចាប់អារម្មណ៍ប្រហែលទេហើយយើងខ្ញុំនឹងមានវិធីការពារមួយគឺថាលងោខ្មៅនឹងការពារពុកចាំងដែរអញ្ចឹងលងោខ្មៅនឹងចង់ធ្វើទៅលោក
វិជ្ជាមណ្ឌលនឹងការពារជាថាមានស្តង់ដារអន្តរជាតិឬយ៉ាងណាលងខ្មៅនេះចាតែប៉ុណ្្នឹងចាអាចនេះដំណើរខ្មៅចាលោកលងមហូបឈ្មោះអីបាទលោកតុយលោកនិយាយថាលងខ្មៅលងខ្មៅចាថាលងខ្មៅហ្នឹងគឺពេលដែលយើងហូបលងខ្មៅទៅអាចជួយការពារឆ្អឹងយើងបានចាបាទខ្ញុំសូមឆ្លើយមួយម្ដងមួយម្ដងថាចំពោះដែលយើងយករឿងពុកឆ្អឹងនៅមកនិយាយហ្នឹងពីព្រោះថាជាជំងឺដែលវាស្ងាត់ស្ងាត់អញ្ចឹងហើយបានយើងយកមកនិយាយដើម្បីឲ្យប្រជាជនយើងមានការចាប់អារម្មណ៍ពីព្រោះថាលិវិតឈឺពោះរបៀបឯហ្នឹងវាធម្មតាអ្នកណាក៏មានបញ្ហាដូច្នេះយើងបានដោះស្រាយប្រញបញ្ហាហ្នឹងច្រើនដងហើយបាទមិនយើងត្រូវការប៉ុន្តែយើងក៏ត្រូវការនិយាយអំពីជំងឺដែលស្ងាត់ដែលមិនចេញណោះពីព្រោះជំងឺនេះកាលណាយើងមិនដឹងវាមុនគឺថាដល់កាលណាវាចេញគឺវាយឺតហើយបាទយើងមិនទាន់វាមិនអាចមានអីការពារយើងពិបាកនឹងមើលវាពីព្រោះថាឆ្អឹងនឹងវាបាក់ទៅហើយហើយដូចខ្ញុំនិយាយអញ្ចឹងគឺថាមនុស្សចាស់ដែលគាត់បាក់ឆ្អឹងចកេះឬក៏បាក់ឆ្អឹងខ្នងភាគច្រើនគេសង្កេតទៅឃើញថាក្នុងរយៈពេលមួយឆ្នាំក្រោយមកទៅ10ទៅ 20% ត្រូវស្លាប់ចា៎ដោយសារមិនសារមានបញ្ហាផ្សេងទៀតទេមិនមែនស្លាប់ដោយសារបាក់ឆ្អឹងទេគឺគ្រាន់ថាកាលណាអ្នកនឹងបាក់ឆ្អឹងដោយសារដួលបន្តិចតួចហើយបាក់ឆ្អឹងទៅប៉ុន្តែបាក់ឆ្អឹងនេះមិនមែនបាក់ឆ្អឹងចំដាទេដូចថាខុសក្មេងៗវាបាក់ឆ្អឹងតលវាវាយខ្លាំងឬក៏ដួលខ្លាំងឡានបុកម៉ូតូអាហ្នឹងវាមិនជាបញ្ហាទេដែលបាក់របៀបអីអ្នកពុកឆ្អឹងហ្នឹងគឺថាគ្រាន់តែជួនកាលគ្រាន់តែអង្គុយហើយក៏ឈរឡើងបាក់ព្រឹបតែហ្មងគឺថាដោយសារឆ្អឹងនឹងភ័យឬក៏បើមិនចឹងទេគ្រាន់តែដួលបន្តិចទៅក៏បាក់ភាគច្រើនអ្នកដែលបាក់ឆ្អឹងចំពោះពុកឆ្អឹងនឹងគឺច្រើនតែដួលបាទច្រើនតែដួលកាលណាដើរទៅក្នុងផ្ទះនឹងជពប់អីបន្តិចទៅកាលណាយើងចាស់ទៅវាយើងគ្មានកម្លាំងទប់ម្ល៉េះដួលទៅកាលណាដួលទៅវាបាក់ព្រឹបតែហ្មងពីព្រោះឆ្អឹងយើងវាភ័យចំពោះដែលក្មេងៗអាយុ13 14ដែលឈឺពោះនឹងវាទូទៅទេអានឹងវាគ្មានអីជាពិសេសទេចំពោះរឿងលងហ្នឹងខ្ញុំមិនដឹងមិនក្នុងអសរសាស្ត្រដែលខ្ញុំបានជ្រាវស្រាវជ្រាវទៅមិនឃើញគេមាននិយាយរឿងហ្នឹងទេប៉ុន្តែខ្ញុំមិនដឹងច្បាស់ដែរខ្ញុំត្រូវស្រាវជ្រាវមើលទៅទៀតប៉ុន្តែក្នុងការដែលខ្ញុំអានព័ត៌មាននៅក្នុងអសរសាស្ត្រភាសាពេទ្យហ្នឹងខ្ញុំមិនឮគេនិយាយថាលងហ្នឹងជាមហូបដែលអាចជួយខាងឆ្អឹងនឹងបានឬក៏មិនបានទេប៉ុន្តែខ្ញុំមិនអាចថាវាជួយឬក៏មិនជួយទេមហូបដែលគេអាចដឹងថាជួយជាពិសេសគឺថាមហូបដែលវាផ្ដល់ជាតិកាល់ស្យូមឲ្យបានច្រើនជាតិកាល់ស្យូមឲ្យបានច្រើននឹងដូចជាត្រីជាពិសេសត្រីនឹងគឺអាចធ្វើឲ្យអាចមានជាតិកាល់ស្យូមច្រើនយើងត្រូវការក្នុងម្ហូបអាហារទាំងអស់ត្រូវការជាតិកាល់ស្យូមហើយនឹងត្រូវការវីតាមីន D មហូបជាតិកាល់ស្យូមមានច្រើននៅក្នុងម្ហូបប៉ុន្តែវីតាមីន D មិនសូវមានទេហើយក្នុងត្រីនឹងមានទាំងជាតិវីតាមីន D វាមានទាំងជាតិកាល់ស្យូមក្នុងទឹកដោះគោក៏មានច្រើនដែរប៉ុន្តែបញ្ហាជាមួយខ្មែរយើងទឹកដោះគោយើងហូបទៅវារីអាចដូច្នេះយើងក៏មិនសូវទទួលទានច្រើនយ៉ាងណាហើយម្ហូបដែលមានច្រើនមួយទៀតគឺម្ហូបគេហៅ fromage នោះប្រហុកប្រាំងហើយម្ហូបឯទៀតដែលច្រើនមានគឺថាដូចជានំសណ្តែកឬក៏ក្រូចពោធិ៍សាត់ត្រក់ទឹកក្រូចពោធិ៍សាត់ឬក៏ក្របធញ្ញជាតិគ្រប់យ៉ាងហ្នឹងសណ្តែកបាយសណ្តែកចដូវសណ្តែកហៅឡើងតៅនឹងសិតតែសបោជាតិកាល់ស្យូមទាំងអស់ហើយជាតិវីតាមីន D គឺថានៅក្នុងត្រីមានច្រើនជាងគេនៅក្នុងថ្លើមគោក៏មានច្រើនដែរនៅក្នុងពងមាន់ពងសុទ្ធសត្វស្លាប់នៅសុទ្ធពណ៌លឿងកដែងបដោសុទ្ធនឹងគឺថាមានច្រើនហើយនៅក្នុងផ្សិតក៏មានច្រើនដែរភាគច្រើនដែលវីតាមីន D គឺថាតលតែគេដាក់បញ្ចូលនៅក្នុងនឹងម្ហូបដូចជាទឹកដោះគោនៅសហរដ្ឋគេច្រើនបន្ថែមវីតាមីន D នៅក្នុងនឹងដើម្បីឲ្យវាជួយឲ្យបាន
មានវីតាមីន D គ្រប់គ្រាន់សម្រាប់ជាម្ហូបអាហារសំខាន់បំផុតនៅក្នុងការទប់ទល់ជាមួយនឹងជំងឺនេះគឺថាត្រូវមានក្រៅពីវីតាមីន D ហើយកាល់ស្យូមនិងវីតាមីន D ហ្នឹងហើយយើងត្រូវដឹងថាប្រភពនៃវីតាមីន D ដែលសំខាន់ជាងគេនៅស្រុកយើងគឺពន្លឺថ្ងៃបាទកាលណាយើងចេញទៅក្រៅប៉ះនឹងពន្លឺថ្ងៃឲ្យច្រើនទៅពន្លឺថ្ងៃហ្នឹងមានគេហៅថា ultraviolet ហើយនឹងវាប៉ះស្បែកទៅវាធ្វើឲ្យបង្កើតជាវីតាមីន D ហ្នឹងឯងដូច្នេះការត្រូវថ្ងៃក៏ជាជំនួយដែរការត្រូវថ្ងៃហើយនឹងការដែលយើងហាត់ប្រាណឲ្យបានច្រើនហ្នឹងគឺជាជំនួយហើយបាទចាចាតាមប្រសាសន៍របស់លោកវិជ្ជបណ្ឌិតបៃមិញគឺទាំងចំណីអាហារទាំងបន្លែដែលលោកវិជ្ជបណ្ឌិតតែមានប្រសាសន៍គឺយើងអាចយើងងាយស្រួលរកបានច្រើននៅជាពិសេសនៅស្រុកខ្មែររបស់យើងគឺយើងអាចងាយស្រួលរកមែនតើចាបាទបាទចាឥឡូវនេះគឺយើងមានភ្ញៀវរបស់យើងមួយរូបទៀតគឺអ្នកស្រីសុកចរមកពីខាងព្រៃវែងចាសូមជម្រាបសួរអ្នកស្រីចាចាជម្រាបសួរអ្នកស្រីចាចាសូមអញ្ជើញមកអ្នកស្រីចាសូមជម្រាបសួរបាទប៉ែជម្រាបសួរបាទជម្រាបសួរសូមអញ្ជើញចាងាយលោកគ្រូខ្ញុំដឹងថាចាឈឺចង្កេះណាសុកចង្កេះហើយជួនកាលទៅឈឺជង្គង់ហើយដល់ជាងទៅបណ្ដាមកពីពុកឆ្អឹងយ៉ាងម៉េចលោកគ្រូជំងឺនេះគេថាគេហៅថា arthritis គឺជំងឺស្លាក់ដៃស្លាក់ជើងទេមិនមែនតែតកតងនឹងពុកឆ្អឹងទេបាទប៉ុន្តែពុកឆ្អឹងវាអាចតកតងខ្លះតកតងរបៀបកណាឆ្អឹងខ្នងរបស់យើងវាពុកហើយវាបាក់ទៅវាអាចបើសិនជាបាក់ច្រើនក្រៅពីកោងខ្នងហ្នឹងបើសិនជាឆ្អឹងហ្នឹងវាបាក់នៅខាងក្រោមកន្លែងចង្កេះរបស់យើងហ្នឹងឆ្អឹងហ្នឹងអាចសង្កត់ទៅលើសរសៃប្រសាទដែលគេហៅថា sciatic nerve sciatic nerve ទៅកណាវាសង្កត់អញ្ចឹងទៅវាអាចឈឺទៅចាក់ទៅដល់ជើងរបស់យើងចាំងតាំងពីចង្កេះមកជាហៀងហ្នឹងវាឈឺចាក់ទៅដល់ក្បាលជង្គង់ទៅចាក់ដល់មេជើងគេហៅអីសៃអធិកានឹងគឺថាអាចតកតងនឹងជំងឺនឹងបានតកតងនឹងពុកឆ្អឹងបានដោយសារវាមានការឆ្អឹងនឹងវាបាក់បាទឆ្អឹងខ្នងបាក់ច្រើនហើយនឹងគឺថាអាចចេញជារោគសញ្ញារបៀបឡើងប៉ុន្តែការដែលឈឺចង្កេះនឹងភាគច្រើនគឺថាវាមកពីជំងឺសន្លាក់ដៃសន្លាក់ជើងគេហៅថា arthritis ហើយកាលណាយើងចាស់ទៅវាតែងតែមានជំងឺនឹងច្រើនហើយដូច្នេះវាមិនចាំបាច់វាមិនអាចមិនមែនមកពីបាក់ឆ្អឹងទាំងអស់ទេគឺថាគ្រាន់តែឈឺសន្លាក់ដៃសន្លាក់ជើងជំងឺរបៀបហ្នឹងគឺថាយើងអាចប្រើថ្នាំរបៀបគេជាថ្នាំឈឺទូទៅដូចជាអាស្ពីរីនឬក៏ពួកIbuprofen ជាដើមយើងអាចលេបថ្នាំហ្នឹងទៅវាអាចជួយបានបាទចាសសូមអរគុណលោកវិជ្ជាបណ្ឌិតលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធី Hello VOA ប្រចាំខែស្ដីពីបញ្ហាសុខភាពចាសលោកអ្នកនាងនេះគឺជាកម្មវិធី Hello VOA ដែលយើងពិភាក្សាអំពីជំងឺពុកឆ្អឹងហើយកំពុងតែផ្ដោតសំខាន់ទៅលើមូលហេតុបង្ករោគសញ្ញានិងរោគវិនិច្ឆ័យចាសបាទមិនទាន់មានសំណួរខ្ញុំនឹងនិយាយអំពីហានិភ័យសំខាន់បាទចាសលោកវិជ្ជបណ្ឌិតចាសសូមអញ្ជើញលោកវិជ្ជបណ្ឌិតចាសបាទចំពោះហានិភ័យនៃជំងឺនឹងក្រៅពីអាយុនឹងគឺស្រីអស់រដូវហើយបើសិនជាស្រីនឹងអស់រដូវពេលក្មេងដែលថាធម្មតាវាយើងតដល់50ផ្លាយបានយើងអស់រដូវប៉ុន្តែស្រីខ្លះអស់រដូវមុនអាយុ40ឆ្នាំឆាប់អស់រដូវស្រីរបៀបហ្នឹងច្រើនមានហានិភ័យខ្ពស់ហើយមនុស្សចាស់អាយុពី65ចំពោះស្រីហើយនឹងចំពោះប្រុសអាយុពីលើពី70ឆ្នាំឡើងទៅហើយជួនកាលវាមានពូជនៅក្នុងហ្នឹងបើថាក្នុងគ្រួសារហ្នឹងអ្នកណាកើតជំងឺពុកឆ្អឹងហ្នឹងកូនចៅរបស់អ្នកហ្នឹងច្រើនតែមានការដូចគ្នាអញ្ចឹងដែរហើយរបៀបរស់នៅដោយថាយើងហូបអាហារខ្វះជាតិកាល់ស្យូមហើយនឹងខ្វះជាតិវីតាមីន D អ្នកណាដែលជក់បារីច្រើនអ្នកណាដែលផឹកស្រាច្រើនអ្នកណាដែលអត់លំហាត់ប្រាណគឺថាគ្មានចលនានៅក្នុងគ្មានការហាត់ប្រាណ
យអ្នកណាដែលស្គមហើយជួនជាតិហើយហើយអាស៊ីយើងភាគច្រើនច្រើនមានកើតច្រើនហើយនឹងជួតជាតិស្បែកសក៏កើតច្រើនដែរអ្នកដែលកើតជំងឺហើយស្លាក់ដៃស្លាក់ជើងម្យ៉ាងគេហៅថា rheumatoid arthritis rheumatoid arthritis ទាំងជាជំងឺហើយស្លាក់ដៃស្លាក់ជើងម្យ៉ាងដែលវាកើតមកអំពីប្រព័ន្ធការពាររបស់យើងនឹងវាប្រឆាំងនឹងស្លាក់ដៃស្លាក់ជើងរបស់យើងជាជំងឺពិសេសដែលថាមានរលាកនៅក្នុងស្លាក់ដៃស្លាក់ជើងនឹងជំងឺនឹងគឺថាអ្នកនឹងច្រើនតែអាចមានកើតជំងឺស្ពឹកពុកឆ្អឹងនឹងដែរអ្នកដែលកើតជំងឺគេហៅថាទីរ៉ូអ៊ីតហើយក៏កើតខ្លាំងទីរ៉ូអ៊ីតវាមានជាតិទីរ៉ូអ៊ីតតិចឬក៏ជាតិទីរ៉ូអ៊ីតច្រើនគឺថាវាអាចកើតនឹងដែរឬក៏អ្នកដែលមានកើតជំងឺគេហៅថាប៉ារ៉ាទីរ៉ូអ៊ីតនឹងគឺថាជាប់នៅកកជាប់នៅទីរ៉ូអ៊ីតនឹងអ្នកដែលកើតជំងឺប៉ារ៉ាទីរ៉ូអ៊ីតនឹងក៏អាចកើតជំងឺហើយស្ពតឆ្អឹងនឹងដែរជំងឺដែលពុកឆ្អឹងនឹងដែរហើយអ្នកមួយក្រុមដែលអាចកើតមានច្រើនគឺថាអ្នកដែលប្រើថ្នាំជារ៉ាំរ៉ៃមានថ្នាំចម្ពោះខ្លះដែលជារ៉ាំរ៉ៃដែលច្រើនតែអាចធ្វើឲ្យពុកឆ្អឹងបានថ្នាំដែលសម្បូរប្រើជាងគេគឺគេហៅថាកូទីកូស្តេរ៉ូអ៊ីតកូទីកូស្តេរ៉ូអ៊ីតនឹងដូចជាថ្នាំដែលយើងហៅថាព្រេនីសុនអ្នកដែលទទួលទានព្រេនីសុនខ្មែរយើងច្រើនចូលចិត្តយកមកទទួលទានខ្លួនឯងបាទគឺថាទៅទិញពីសាមកកូទីសុននឹងឬក៏ព្រេនីសុននឹងពីព្រោះអាថ្នាំនឹងលេបត្រូវច្រើនយ៉ាងច្រើនយ៉ាងណាជាពិសេសកណាឈឺស្លាក់ដៃស្លាក់ជើងជាហ្នឹងគឺថាឬក៏ចេញលំហនៅស្បែកឯហ្នឹងឆ្នាំនឹងដាក់ទៅវាត្រូវប៉ុន្តែយើងមិនដឹងថាឆ្នាំនឹងវាមានបញ្ហាច្រើនយ៉ាងណាបញ្ហាម្យ៉ាងដែលតាក់ទងនឹងគឺថាវាតាក់ទៅវាធ្វើឲ្យឆ្អឹងនឹងយើងពុកឆ្អឹងយើងពុកដូច្នេះអ្នកដែលទទួលទានឆ្នាំនឹងគឺត្រូវដឹងរឿងនឹងហើយត្រូវលេបកាល់ស្យូមហើយនឹងវីតាមីន D ហើយមានឆ្នាំឯទៀតដូចជាឆ្នាំសម្រាប់ឲ្យឈាមរាវគេហៅថា heparin ឆ្នាំសម្រាប់អ្នកដែលប្រកាច់ឬក៏ឈួតជ្រូកគេហៅថា phenytoin ឆ្នាំទាំង3មុខនឹងវាច្រើនតែអាចធ្វើឲ្យពឹងឆ្អឹងនឹងពុកដូច្នេះអ្នកដែលប្រើឆ្នាំទាំងអស់នឹងគឺថាត្រូវតែប្រើជាតិកាល់ស្យូមនិងវីតាមីន D ហើយជួនកាលត្រូវប្រើឆ្នាំផ្សេងទៀតហើយដើម្បីធ្វើឲ្យឆ្អឹងនឹងវាមាំឡើងវិញនេះជាហានិភ័យសំខាន់ដែលអាចធ្វើឲ្យពងឆ្អឹងរបស់យើងពុកបានចាសូមអរគុណច្រើនលោកវិជ្ជបណ្ឌិតដោយសារតែយើងអស់ពេលតែត្រឹមនេះទៅហើយនាងខ្ញុំសូមអរគុណលោកវិជ្ជបណ្ឌិតជាច្រើនហើយនាងខ្ញុំសូមជម្រាបលាលោកវិជ្ជបណ្ឌិតនិងប្រិយមិត្តរបស់ VOA តែត្រឹមនេះយើងនឹងជួបគ្នានៅខែក្រោយម្ដងទៀតចាសូមជម្រាបលាចាសូមជម្រាបលាលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតបាទអរគុណនៅក្នុងប្រទេសកម្ពុជាទោះជាពិតឬមិនពិតក៏ដោយក៏ការភ័យខ្លាចចំពោះប្រទេសវៀតណាមជាការពិតជាក់ស្ដែងមួយនៅក្នុងសង្កាត់ច្បារអំពើក្នុងទីក្រុងភ្នំពេញដែលមានជនជាតិវៀតណាមច្រើនអ្នករស់នៅក្នុងរាជធានីនៃប្រទេសកម្ពុជានៅក្នុងសង្កាត់នេះមានការពិបាកក្នុងការបែងចែករវាងប្រជារាស្ត្រខ្មែរនិងវៀតណាមពីព្រោះមនុស្សភាគច្រើននិយាយភាសាខ្មែររអិលស្លៀកពាក់ជាខ្មែរហើយបានប្រកាន់យកវប្បធម៌ខ្មែរថែមទៀតផងទោះណាជាមានការរួមបញ្ចូលគ្នាបែបនេះក៏ដោយក៏អ្នកស្រីជានីដែលជាអ្នកលក់ភេសជ្ជៈតាមផ្លូវអាយុប្រមាណ50ឆ្នាំបាននិយាយថាអ្នកស្រីមិនចូលចិត្តវៀតណាមទេហើយអ្នកស្រីបាននិយាយអះអាងថាមនុស្សភាគច្រើនដែលរស់នៅក្នុងសង្កាត់នេះជាពួកជនអន្តោប្រវេសន៍ខុសច្បាប់ដែលឆ្លងកាត់ព្រំដែនតាមទូកមកកាន់ទីក្រុងភ្នំពេញដើម្បីរកការងារធ្វើអ្នកស្រីជានីបានមានប្រសាសន៍ថាខ្ញុំស្អប់ពួកវាដែលមករស់នៅលើទឹកដីយើងពួកវាលួចការងាររបស់ពួកយើងហើយរដ្ឋាភិបាលមិនបានធ្វើអ្វីសោះអំពីបញ្ហានេះជាញឹកញយការភ័យខ្លាចបែបនេះ
បណ្ដាលមកពីវៀតណាមចូលលុកលុយប្រទេសកម្ពុជានៅចុងឆ្នាំ1978ហើយការកាន់កាប់ប្រទេសកម្ពុជាដោយរដ្ឋាភិបាលក្រុងហាណូយចំនួន1ទសវត្សរ៍សម្រាប់មនុស្សខ្លះការលុកលុយនិងការកាន់កាប់ប្រទេសកម្ពុជាដោយវៀតណាមជាកម្រិតខ្ពស់បំផុតនៃមហិច្ឆតារបស់មេដឹកនាំកុម្មុយនីស្តវៀតណាមឈ្មោះហូជីមិនដែលចង់គ្រប់គ្រងអតីតដែនដីអាណានិគមបារាំងធ្វើជាសហព័ន្ធឥណ្ឌូចិនដែលមានរួមបញ្ចូលប្រទេសកម្ពុជាប្រទេសលាវប្រទេសវៀតណាមខាងជើងនិងប្រទេសវៀតណាមខាងត្បូងក៏ប៉ុន្តែចំពោះមនុស្សឯទៀតវិញគឺរដ្ឋាភិបាលក្រុងហាណូយដែលបានបញ្ចប់ការគ្រប់គ្រងមហាភ័យរបស់ប៉ុលពតហើយបន្ទាប់មកបានបន្តហ៊ុនសែនឲ្យធ្វើជានាយករដ្ឋមន្ត្រីដែលបានបណ្ដាលឲ្យគាត់រងការចាប់ប្រកាន់ពីក្រុមប្រឆាំងដែលថាគាត់គ្រប់គ្រងរដ្ឋាភិបាលមួយដែលជាអាយ៉ងរបស់វៀតណាមក្រសួងការបរទេសចិនបាននិយាយថាអង្គការប៉ូលីសអន្តរជាតិហៅកាត់ថា Interpol បានចេញប្រកាសពណ៌ក្រហមមួយកាលពីថ្ងៃពុធសម្រាប់ការចាប់ខ្លួនលោក Guo Wengyi សាធិជនមានប្រាក់រាប់ពាន់លានដុល្លារនិងជាអ្នករិះគន់គណបក្សកុម្មុយនីស្តចិនក៏ប៉ុន្តែមិនបានផ្ដល់សេចក្តីល្អអន់អំពីឧក្រិដ្ឋកម្មរបស់លោកទេលោកលូកាំងអ្នកនាំពាក្យនៃក្រសួងការបរទេសចិនបាននិយាយប្រាប់ពួកអ្នកកាសែតថាអ្វីដែលយើងដឹងគឺថាInterpol បានចេញសេចក្តីប្រកាសពណ៌ក្រហមមួយស្រេចហើយដើម្បីចាប់ខ្លួនជនជាប់សង្ស័យពីបទប្រព្រឹត្តឧក្រិដ្ឋកម្មឈ្មោះ Guo Wengyi អធិបតីទាំងនោះមានឡើងនៅពេលដែលផ្នែកផ្សាយជាភាសាចិន Mandarin នៃ VOA បានផ្សាយដល់ផ្ទាល់នៅសម្ភាសជាមួយលោក Guo ដែលបាននិយាយពីពេលមុនថាលោកនឹងផ្ដល់សេចក្តីល្អអំពីពុករលួយកត្តិននិងពួកមេដឹកនាំចិនពួកមន្ត្រីចិនបានសម្ដែងកង្វល់ដល់ VOA អំពីសេចក្តីសម្ភាសនេះនៅមុនវាកើតឡើងក៏ប៉ុន្តែបានប្រកាសមិនព្រមទទួលសំណើច្រើនដងដែលឲ្យពួកគេចានចោលការអះអាងរបស់លោក Guo នៅពេលផ្សាយឬក្រោយការផ្សាយសេចក្តីសម្ភាសនេះកាលពីពេលមុនលោក Guo បានចោទប្រកាន់អំពីវិស័យចំនួនសម្ងាត់ត្រួតត្រាដោយពួកមានដឹកនាំចិនចំពោះឬគ្រួសាររបស់ពួកគេលោក Guo បានបង្ហាញសេចក្តីល្អអន់ថែមទៀតនៅក្នុងសេចក្តីសុភាកាលពីថ្ងៃពុធដែលមិនទាន់បានបង្ហាញផុសតាំងនៅឡើយទេលោក Guo បាននិយាយដោយផ្ទាល់មួយម៉ោងជាមួយ VOA បានអះអាងថាសេចក្តីប្រកាសរបស់ Interpol ដើម្បីចាប់ខ្លួនលោកមានតក្កិននឹងរឿងនយោបាយហើយមានគោលដៅរារាំងសេចក្តីសុភានេះពួកបេក្ខជនប្រធានអ្នកតប្លេកូរ៉ូតខាងត្បូងជជែកដេញដោលគ្នាក្នុងសប្តាហ៍នេះអំពីធ្វើបែបណាដើម្បីចាត់ចែងទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តរបស់រដ្ឋាភិបាលក្រុងសេអ៊ូលនៅពេលមានកំណើនភាពតានតឹងអំពីការគម្រាមកំហែងបរិមាណូដោយប្រទេសកូរ៉េខាងជើងលោករដ្ឋមន្ត្រីក្រសួងការពារប្រទេសសហរដ្ឋអាមេរិកជីម៉ាទីសអញ្ជើញទៅបំពេញទស្សនកិច្ចក្នុងប្រទេសអេស៊ីបនៅថ្ងៃប្រហ័ននេះដោយបន្តទំនាក់ទំនងយ៉ាងកក់ក្តៅរបស់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនជាមួយរដ្ឋាភិបាលក្រុងលឺកែនៅក្នុងរយៈពេល100ថ្ងៃដំបូងនៃរដ្ឋបាលត្រឹមកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយ